ខានពីខាងក្រៅការស្រមើស្រមៃមិនមែនជាកត្តារំខានតែមួយមុខលើសមត្ថភាពនៃការយកចិត្តទុកដាក់ស្ដាប់របស់ទស្សនិកជនទេវានៅមានកត្តាគួបផ្សំពីបរិយាកាសខាងក្រៅជាច្រើនផ្សេងទៀតដែលរំខានដល់ការផ្ចង់អារម្មណ៍របស់ទស្សនិកជនផងដែរដោយដែលយើងបានពិភាក្សានៅក្នុងជំពូកទី1រួចមកហើយតួយ៉ាងនៅពេលដែលអ្នកចង់និយាយពាក្យជូនពរទៅកាន់គូស្វាមីភរិយាថ្មីក្នុងពិធីមង្គលការនៅលើឆាកជាសាធារណៈតែវាក៏ត្រូវបានរៀបរៀងដោយសារតែសំឡេងចម្រៀងដែលបន្លឺឡើងខ្លាំងពេកអ្នកក៏ប្រហែលជាបានរៀបចំខ្លឹមសារយ៉ាងល្អសម្រាប់ឡើងថ្លែងសង្ឃរកថានៅក្នុងថ្នាក់រៀនផងដែរប៉ុន្តែបើជាជួបបញ្ហាដោយសារតែសេតនភាពក្នុងបន្ទប់មានសភាពក្តៅពេកហើយគ្រប់គ្នាដែលស្ថិតនៅក្នុងថ្នាក់នោះទើបតែបរិភោគអាហារថ្ងៃត្រង់ឆ្អែតកត្តារំខានពីបរិយាកាសខាងក្រៅដូចដែលបានបង្ហាញខាងលើគឺជាអ្វីដែលអ្នកអាចកាត់បន្ថយបានប៉ុន្តែអ្នកក៏គួរតែសង្កត់ទុកជាមុនផងដែរនៅបញ្ហាមួយចំនួនផ្សេងទៀតដែលអាចនឹងកើតមានឡើងដោយជាយថាហេតុដែលអាចរំខានទស្សនិកជនរបស់អ្នកបានសូមចាប់ទុកនៅចំណុចសំខាន់មួយនេះមិនមែនមានតែអ្នកម្នាក់ឯងទេដែលត្រូវប្រឈមមុខនឹងបញ្ហានៅកំឡុងពេលនៃការនិយាយអ្នកនិយាយជាសាធារណៈផ្សេងទៀតក៏ធ្លាប់បានឆ្លងកាត់បញ្ហាជាច្រើនផងដែរអ្នកអាចរៀនសូត្រពីបញ្ហាដែលបង្កឡើងដោយការរំខាននេះដោយយកចិត្តទុកដាក់នឹងបរិយាកាសដែលស្ថិតនៅក្នុងជុំវិញអ្នកនៅខណៈពេលដែលអ្នកកំពុងស្ដាប់ការថ្លែងសង្ឃរកថារបស់អ្នកដទៃជាដំបូងត្រូវកត់ចំណាំនៅរាល់កត្តាបរិយាកាសដែលបាននឹងកំពុងព្យាយាមរំខានអ្នកឧទាហរណ៍អ្នកទទួលរងគ្រោះរំខានដោយសារតែអ្នកអង្គុយក្បែរសិស្សពីរនាក់ដែលចូលចិត្តនិយាយគ្នាឬមានរឿងអ្វីមួយកំពុងកើតឡើងខាងក្រៅបង្អួចជាដើមបើមិនដូច្នេះទេអ្នកអាចនឹងទទួលរងការរំខានផ្លូវអារម្មណ៍ដោយសារតែអ្នកបានមកអង្គុយស្ដាប់នរណាម្នាក់និយាយនៅពេលដែលអ្នកទៅបរិភោគអាហារហើយឬអាចដោយសារតែអ្នកកំពុងអង្គុយនៅពីក្រោមម៉ាស៊ីនត្រជាក់ដែលមានចំហាយត្រជាក់ខ្លាំងនៅពេលដែលការរំខានកើតមានឡើងចូលអ្នកសុខខ្លួនឯងថាតើអ្នកអាចធ្វើអ្វីបានដើម្បីរក្សាការយកចិត្តទុកដាក់ស្ដាប់អ្វីដែលគេកំពុងនិយាយជាជាងស្វែងរកវិធីដើម្បីលុបបំបាត់ប្រភពរំខានទាំងនោះចូលចំណែកឯបុគ្គលដែលកំពុងនិយាយវិញតើគេបានដឹងអំពីបញ្ហាទាំងអស់នេះដែរឬទេតើគេអាចយកឈ្នះលើបញ្ហាទាំងអស់នោះបានដោយរបៀបណាឬគេធ្វើមិនដឹងធ្វើមិនលឺតើបុគ្គលដែលកំពុងនិយាយនោះអាចធ្វើឲ្យអ្នកបន្តការយកចិត្តទុកដាក់នឹងគេបានដែរឬទេទោះបីមានការរំខានយ៉ាងនេះក្តីប្រសិនបើអាចតើគេធ្វើប្រើវិធីអ្វីតាមរយៈការព្យាយាមឆ្លើយតបនឹងសំណួរទាំងនេះអ្នកពិតជាទទួលបាននូវកំណត់នៃមេរៀនល្អៗជាច្រើនអ្នកនឹងដឹងថាផ្នែកមួយនៃការរំខានត្រូវបានបង្កើតឡើងនៅពេលដែលអ្នកផ្ដោតការយកចិត្តទុកដាក់ខ្លាំងពេកនឹងការរំខានជាជាងទស្សនិកជនឬមនុស្សដែលអ្នកកំពុងស្ដាប់ឬក៏មនុស្សដែលអ្នកកំពុងនិយាយឲ្យអ្នកស្ដាប់តួយ៉ាងការជជែកគ្នារបស់សិស្សដែលអង្គុយនៅក្បែរអ្នកអាចទាញចំណារអារម្មណ៍របស់អ្នកចេញពីអ្នកដែលកំពុងថ្លែងសង្ឃរកថាបានដោយសារអ្នកជ្រើសរើសស្ដាប់ការជជែករបស់ពួកគេជាជាងខ្លឹមសារនៃសង្ឃរកថានេះប្រហែលជាអ្នកមានចំណងដឹងថាតើពួកគេកំពុងតែជជែកគ្នាអំពីអ្វីឬប្រហែលជាអ្នកធន់នឹងការជជែកគ្នាទាំងនោះក៏ថាបានមិនថាអ្នកមានហេតុផលយ៉ាងណាក៏ដោយបញ្ហាប្រឈមនោះគឺអ្នកចាប់អារម្មណ៍ការជជែកគ្នានោះជាងការធ្វើបទបង្ហាញចំណុចមួយនេះបានផ្ដល់មកឲ្យអ្នកនៅព័ត៌មានដ៏សំខាន់មួយគឺទស្សនិកជនរបស់អ្នកនឹងផ្ដល់អារម្មណ៍ស្ដាប់ការនិយាយរបស់អ្នកប្រសិនបើសង្ឃរកថារបស់អ្នកគួរឲ្យចាប់អារម្មណ៍នៅពេលដែលអ្នកត្រូវឡើងនិយាយជាសាធារណៈអ្នកគប្បីសង្កេតនិងកត់ចំណាំស្ថានភាពនៃបរិយាកាសជាមុនសិនមុនពេលដែលអ្នកឡើងទៅលើវេទិកាដោយអ្នកអាចសាកសួរខ្លួនឯងថាតើមានកត្តាអ្វីខ្លះដែលអាចបង្កការរំខានដល់ទស្សនិកជនបានប្រសិនបើមានសំឡេងរំខានលើខ្លាំងចេញពីបង្អួចអ្នកត្រូវតែនិយាយឲ្យបានលឺនិងខ្លាំងដើម្បីឲ្យទស្សនិកជនរបស់អ្នកស្ដាប់បានលឺច្បាស់ប្រសិនបើសីតុណ្ហភាពក្នុងបន្ទប់ក្តៅពេកអ្នកអាចនឹងបន្ថែមចលនាឬភាសាកាយវិការជាងមុនដើម្បីឲ្យការនិយាយរបស់អ្នកកាន់តែមានភាពរស់រវើកហើយអ្នកអាចចុះពីលើវេទិកាមួយឬពីរដងមកក្រោមឆាកក៏បានដែរវិធីសាស្ត្រទាំងនេះអាចជួយអ្នកឲ្យទាញយកចំណាប់អារម្មណ៍ទស្សនិកជនឲ្យងាកចេញពីប្រភពរំខានទាំងនោះហើយត្រឡប់មកផ្ដោតលើសង្ឃរកថារបស់អ្នកវិញជាងនេះទៅទៀតអ្នកក៏បីសិក្សាស្រាវជ្រាវជាមុននឹងចាប់ផ្ដើមសរសេរអត្ថបទសម្រាប់ឡើងនិយាយព្រោះតាមរយៈការស្រាវជ្រាវកាន់តែច្រើននិងសម្បូរបែបអ្នកពិតជាអាចធ្វើឲ្យសង្ឃរកថារបស់អ្នកមានភាពទាក់ទាញជាមិនខាន